បាទបើកទូទៀតហើយបាទសម្រាប់ស្តុកថ្មី Toyota Vitz បាទថ្ងៃនេះយើងធ្វើបើកទូចំនួន2គ្រឿងបន្ថែមទៀតជូនបងប្អូនបាទដោយសារតែ2គ្រឿងនេះគឺថាមានបងប្អូនណាត់មកមើលរួចរាល់តែម្ដងនិយាយទៅ3 4 5នាក់អញ្ចឹងសម្រាប់2គ្រឿងនេះគឺបាទមានចំណុចពិសេសផ្សេងផ្សេងគ្នាបាទឥឡូវមើលខាងស្ដាំខ្ញុំគឺបាទគេហៅពណ៌ខ្មៅបាទពណ៌ក្រហមខ្មៅជាប្រភេទ smart key បាទបងប្អូនអាចមើលបានជាប្រភេទ option ជ័យវេលាអញ្ចឹងមានក្រុមមានអីបាទតែខ្ញុំមានចំណុចពិសេសជូនជំរាបដល់បងប្អូនទៀតបាទ option ជ័យវេលាហើយគឺវាមាន option បន្ថែមទៀតតែកំឡថាខាង Top Auto យើងយើងនាំចូលមកបាទជាប្រភេទបាទ option ចាប់កំឡងបាទចាំបងប្អូនដែលប្រើប្រាស់ Toyota Vitz តាមណា Toyota Vitz គឺដឹងថា option កាប់កំឡងគឺអត់សូវមានទេគឺជា option កម្រនិយាយទៅបាទមាន volume code មានកាមេរ៉ាមកស្រាប់ទៀតបាទហើយសម្រាប់មួយគ្រឿងនេះដែរគឺបាទបងប្អូនអាចជួយមើលបានទឹកថ្នាំអីបាទវាអាចថា80%អញ្ចឹងយើងយកទៅធ្វើការបាញ់បន្ថែមជួសបន្ថែមនេះទៅឡាននេះគឺភ្លឹងតែម្ដង OK អញ្ចឹងខ្ញុំមានមួយគ្រឿងទៀតបាទពណ៌ស05ដូចគ្នាបាទពណ៌សអានេះសអាចថាសក្បោះបាទពណ៌សក្បោះបន្តិចបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពណ៌សរៀងភ្លឺចាញ់ចាំងអីអាចមើលគ្រឿងនេះបាន015ភេទសោចាក់បាទទៅលើ option វាគឺធម្មតាបាទបងប្អូនអាចមើលបានចឹងបងប្អូនបានទទួលបានពណ៌សហើយ option ធម្មតាហ្នឹងឯងបាទអញ្ចឹងបងប្អូនដែលរងចាំប្រភេទឡានឆ្នាំខ្ពស់ពណ៌សហើយនឹងពណ៌កម្ៅ option ជ័យបន្លា Smart Key គ្រឿងនេះបងប្អូនអាចអញ្ជើញមកមើលបាននៅក្រា Top Auto បាទជាមួយតម្លៃពិសេសសម្រាប់បុណ្យអុំទូកខាងមុខនេះបាទយើងមានកាដូជាច្រើនមុខជូនដល់បងប្អូនបាទជាមួយតម្លៃពិសេសកាដូជាច្រើនមុខទៀតបាទអញ្ចឹងបងប្អូនត្រូវការអីតាក់ទងមកឥឡូវនេះបាទអរគុណច្រើនបាទ។